ចាសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel អ្នកគ្រូសាច់ថ្មីម្ដងទៀតថ្ងៃនេះគឺអ្នកគ្រូមានលំហាត់ចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹងលំហាត់ដែលដកអ្នកគ្រូដកស្រង់ចេញមកពីសភៅភាគ1ថ្នាក់ទី10ណាទំព័រទី129គឺលំហាត់បញ្ចប់មេរៀនចាអញ្ចឹងលំហាត់នេះគឺជាលំហាត់លេខ3ណាដែលលំហាត់ហ្នឹងគឺមានប្រធានថាឲ្យយើងកំណត់តម្លៃការដែលនាំឲ្យពហុធាតុពេលនៃ x ស្មើនឹង x គីបដក 4x ការ៉េដក 7x បូកការចែកដាច់ជាមួយនឹង x ដក1ហើយតមកទៀតរួចដោះស្រាយសមីការពេលនៃ x ស្មើ0ចាតោះចុះយើងចូលខ្លឹមសារមេរៀនយើងតែម្ដងចាសំណួរគេឲ្យយើងកំណត់តម្លៃការចាកំណត់តម្លៃការកំណត់តម្លៃការដើម្បីឲ្យពហុធាតុចែកដាច់ជាមួយនឹង x ដក1ចាដើម្បីឲ្យពហុធាតុចាពហុធាតុពេលនៃ x ចែកដាច់នឹង x ដក1ចាទៅអក្សរអ្នកគ្រូនៅលើក្តារខៀនហ្នឹងគឺទៅសេអក្សរស្អាតតែម្ដងចាអញ្ចឹងយើងបានសិក្សាឲ្យតកតងជាមួយនឹងខ្លឹមសារមេរៀនរបស់យើងណាអញ្ចឹងមានន័យថាបើសិនជាយើងចង់ឲ្យកន្សោមពេលនៃ x ដែលគេឲ្យហ្នឹងចែកដាច់ជាមួយនឹង x ដក1លុះត្រាតែអីយើងត្រូវដឹងពីលក្ខខណ្ឌរបស់វាសិនពាក្យថាចែកដាច់មានន័យថាសំណល់របស់វាគឺស្មើដែរចាគឺស្មើនឹង0ត្រូវអត់ចាអញ្ចឹងអ្នកគ្រូទៅសេលក្ខខណ្ឌរបស់វាសិនណាគឺថាបើសិនជាពេលនៃ x របស់យើងចែកដាច់ចាចែកដាច់ជាមួយនឹង x ដក1អញ្ចឹងគេបានឬក៏អ្នកគ្រូបានសំណល់របស់យើងស្មើជាមួយនឹង0មានន័យថាសំណល់យើងគឺស្មើ0នេះពាក្យថាចែកដាច់ហើយសំណល់តទៅទៀតចាគេថាf នៃ x ចែកដាច់ជាមួយនឹង x ដក1អញ្ចឹងទីមកសំណល់របស់យើងគឺត្រូវស្មើជាមួយនឹង f នៃ1នេះហើយណាអញ្ចឹងយើងទីបាន r របស់យើងគឺត្រូវស្មើនឹង f នៃ1ហើយស្មើជាមួយនឹង0ហើយបងប្អូនគ្រាន់តែយក1ណា f នៃ1អត់សំតោសដោយសារតែគេតាំងពេលចាំមិនថានេះយើងត្រូវប្រើពេលដូចគ្នាមិនថា r ស្មើនឹងពេលនៃ1ហើយបានស្មើ0អញ្ចឹងបងប្អូនត្រូវយកតម្លៃ1នេះទៅចំនួននៅក្នុង x របស់យើងណាកន្លែងពេលនៃ x យើងត្រូវបដូរវាទៅជាពេលនៃ1អញ្ចឹងតាណាមាន x គឺយើងជួសវាដោយ1ទាំងអស់ចឹងអ្នកគ្រូអាចទៅសេវាទៅជា1គីបដកនឹង4កតានឹង1ការ៉េដក7គុណនឹង1បូកជាមួយនឹងការហើយបានស្មើ0ហើយយើងកណនីរកតម្លៃការរបស់យើងមកបាន1ដក4ដក7បូកការស្មើ0ឬក៏ការរបស់យើងស្មើនឹងអញ្ចឹងគ្រូកណនីអង្គទី1នេះសិនអញ្ចឹងឃើញ1ដក4នៅសល់ដក3ដក3ដក7ទៅគឺបានដក10បើយើងលើកមកអង្គទី2ទៅជាបូក10អញ្ចឹងការរបស់យើងគឺស្មើ10ដូចនេះការស្មើ10បន្ទាប់ពីបងអូនរកឃើញតម្លៃការហើយសំណួរបន្តទៀតក៏អាចដោះស្រាយចាដោះស្រាយសមីការពេលនៃ x របស់យើងស្មើ0ចាដោះស្រាយសមីការពេលនៃ x ស្មើ0អញ្ចឹងពេលនៃ x យើងមានដែរគឺត្រូវជាមួយនឹង x គីបដក 4x ការ៉េដក 7x បូកការណាប៉ុន្តែការយើងបានរកឃើញហើយគឺបូក10អញ្ចឹងអ្នកគ្រូចំនួនការយកតែម្ដងឲ្យបានស្មើ0ចាត្រង់ចំណុចនោះដែរវិធីនៅក្នុងការធ្វើណាដូចវីដេអូអ្នកគ្រូមុនអញ្ចឹងដើម្បីដោះស្រាយសមីការដល់ក្រេតណោខ្ពស់គឺយើងត្រូវដាក់អង្គទី1របស់យើងជាផុសគុណកតាសិនតែដែលយើងដឹងថាពេល x របស់យើងចែកដាច់ជាមួយនឹង x ដក1អញ្ចឹងបើចែកដាច់នឹង x ដក1មានថាយើងមានកតាមួយត្រូវនឹង x ដក1នឹងតែម្ដងហើយបងអូនត្រូវរកកតានៅសល់ខាងក្រោយឲ្យវាស្មើ0ធម្មតាមកអញ្ចឹងអ្នកគ្រូធ្វើដូចក្នុងវិធីដែលអ្នកគ្រូបានឧទាហរណ៍ឲ្យយើងឬក៏កាយយើងនៅក្នុងលំហាត់វគ្គមុនដែរវីដេអូមុនរបស់អ្នកគ្រូណាលំហាត់លេខ2យើងអាចឆែកមើលលំហាត់លេខ2នឹងបានអញ្ចឹងយើងចែកពហុធាតុគឺអ្នកគ្រូបានដោយសារតែរឹសយើងឃើញ1ណា x ស្មើ1នេះ x ដក1មានថាយើងត្រូវយក1មកចំនួនកន្លែងហ្នឹងហើយតមកទៀតយើងត្រូវយកមេគុណពហុធាតុដែលនៅអង្គទី1ហ្នឹងមានដូចជា1ណា1ហ្នឹងគឺមុខ x គីបហើយមុខ x ការ៉េហ្នឹងគឺដក4ហើយដក7ហើយនឹង10ដើម្បីរកមេគុណកតានៅខាងក្រោយចឹងមួយដំបូងគឺយើងតម្លាក់ចំមកក្រោមហើយយើងត្រូវគុណចូលគ្នាបាន1ហើយឃើញលទ្ធផលកណនីជាមួយនឹងដក4ចឹងនៅសល់ដក3ដក7ទៀតចាគឺបានដក10ហើយមួយគុណដក10គឺដក10ដាក់10បូក10គឺ0
ចឹងមហាកតារបស់យើងគឺត្រូវនឹង 1x ហ្នឹងគឺ 1x ការ៉េដក3ហ្នឹងគឺដក 3x ដក10គឺនឹងដែរអញ្ចឹងបាន x ការ៉េដក 3x ដក10ស្មើ0ហើយយើងដោះស្រាយវាធម្មតាទៅដាក់វាជាផលគុណកតាទៀតក៏ដាក់ទៅបើថាដាក់អត់កើតទេយើងមានតែដោះស្រាយតាម delta តែដោយសារលំហាត់យើងដាក់កោតចឹងដាក់វាជាផលគុណកតាអស់តែម្ដងទៅបាន x ដក1កតានឹង x កតានឹង x ទៀតមកហើយដល់ពេល10គឺយើងបំបែកបាន5ជាមួយនឹង2អញ្ចឹង5ដក2បូកហើយបានស្មើ0ដោះស្រាយឬងាយៗណាដោយសារយើងថ្នាក់ធំមកហើយអញ្ចឹងទី1កតាមកតាស្មើ0កតានេះគឺបាន x ស្មើ1ឆ្លាស់សញ្ញាដល់កតានេះគឺបាន x ស្មើដក2ហើយកតាចុងក្រោយនេះគឺបាន x ស្មើ5អញ្ចឹងនេះឯងគឺជាឫសនៃសមីការរបស់យើងអញ្ចឹងដូចនេះមួយទៀតមកដូចនេះ x ស្មើ1 x ស្មើដក2ហើយនឹង x ស្មើ5ជាចម្លើយនៃសមីការពេលនៃ x ស្មើ0ចាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានវីដេអូតែប៉ុណ្ណឹងចាជូនទៅកាន់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តហើយនឹងចាជួយ like និង share វីដេអូអ្នកគ្រូទាំងអស់គ្នាផងដែរអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ